នេះគឺជាវីដេអូចែករំលែកនៅក្នុងការផ្លាស់ប្ដូរសំបកកង់ណាអញ្ចឹងបងបងអាច share ទុកមួយឬក៏អាច share save ទុកចែករំលែកជូនបងបងដែលគាត់មានកង់3ឬក៏ជាប្រភេទកង់2ចាដែលគាត់នៅតាមបណ្ដាខេត្តពិបាកនៅក្នុងការរកជាងជួសជុលអីហ្នឹងគឺគាត់អាច save វីដេអូនេះទុកមើលបានចាអានេះគឺជាងរបស់យើងគឺបង្ហាញច្បាស់ច្បាស់ជូនបងបងតែម្ដងណាសម្រាប់អានេះវិញគឺជាប្រភេទកង់3ចាបងបងធ្វើការដោះកង់មកហើយយើងផ្លាស់ប្ដូរសំបកកង់អញ្ចឹងរបៀបនៅក្នុងការផ្លាស់ប្ដូរសំបកកង់គឺមាននៅក្នុងវីដេអូនេះស្ដែងស្ដែងជូនបងបងតែម្ដងបងបងអាចយកទៅធ្វើតាមចាឬក៏បងបងដែលគាត់នៅតាមបណ្ដាខេត្តពិបាកយកកង់មកជួសជុលដល់ទីតាំងណាណាមកប្រភេទទៀតគឺប្រភេទកង់3តែម្ដងគឺពិបាកខ្លាំងមែនតើចាពិបាកក្នុងការដឹកជូនទៅមកបងបងអាចមើលជាមួយនឹងរៀនធ្វើតាមវីដេអូនេះបាននិយាយទៅជាងយើងគឺមានជំនាញច្បាស់ច្បាស់តែម្ដងនៅក្នុងការផ្លាស់ប្ដូរសំបកកង់សម្រាប់គ្រឿងបន្លាស់ប្រភេទកង់2កង់3គឺយើងមានគ្រប់ទាំងអស់បងបងដែលគាត់មានតម្រូវការជាមួយនឹងគ្រឿងបន្លាស់គ្រប់ប្រភេទអាចតាក់ទងមក page របស់យើងផ្ទាល់ឬក៏តាមរយៈលេខទូរស័ព្ទដែលក្នុងវីដេអូនេះក៏បានដែរចាអញ្ចឹងអានេះយើងងាយងាយស្រួលស្រួលមែនតើសម្រាប់ក្នុងការផ្លាស់ប្ដូរសំបកកង់បងបងអាចមើលនៅក្នុងវីដេអូនេះគឺយល់តែម្ដងចាអញ្ចឹងបងបងឃើញហើយអានេះគឺវគ្គយើងសប់កង់ចូលណាចាអញ្ចឹងក្រោយពីសប់ហើយយើងធ្វើការបាញ់ទឹកដើម្បីមើលមើលថាវាមានជ្រាបខ្យល់ជ្រាបអីចេញអត់ចានេះបងបងឃើញជាក់ស្ដែងអញ្ចឹងណាអញ្ចឹងនិយាយទៅគឺងាយងាយមែនតើអញ្ចឹងសម្រាប់បងបងដែលគាត់នៅតាមបណ្ដាខេត្តអីអាចរៀនធ្វើតាមវីដេអូនេះបានណាអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងបងដែលគាត់ចង់ទិញគ្រឿងបន្លាស់កង់អគ្គិសនីឬក៏ចង់ទិញជាមួយនឹងប្រភេទកង់2កង់3អាច chat រូបភាពក៏បានឬក៏លេខទូរស័ព្ទដែលមានផ្ទាល់ក្នុងវីដេអូបានអរគុណ។